សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំរៀបចំមួយគ្រឿងទៀតហើយបាទផ្ញើទៅខាងកំពង់ឆ្នាំងបាទហើយអញ្ចឹងតម្លៃដូចខ្ញុំបញ្ជាក់នៅខាងវីដេអូអញ្ចឹងបាទហើយប្រភេទលេខកូដនេះគឺ A029 ដែលជា brand របស់ King Kong អញ្ចឹងតាក់ទងទៅលើតម្លៃគឺខ្ញុំថែមមួកហើយនឹង stop មួយទុកជាអនុស្សាវរីយ៍ជូនបងប្អូនហើយចំពោះកម្លាំងភ្លើងវាដូចខ្ញុំប្រាប់អញ្ចឹង motor វា500វ៉ាត់ហើយកម្លាំងភ្លើងវា48វ៉ុល48អាំពែទុកចរន្តហើយលក្ខណៈពិសេសនេះគឺផ្នែកចំពោះយ៉ាន់វាគឺពោពេញទៅដោយរចនាបថគឺស្អាតហើយចំពោះបូមវិញគឺប្រភេទបូមមីណុកបងប្អូនណាបាទហើយកឡហ្វ្រាំងធំទៅមុខទៅក្រោយចឹងសម្រាប់បងប្អូនដែលតម្រូវការទិញឲ្យកូនកូនក៏ដូចជាទិញឲ្យលោកយាយលោកតាជិះសម្រាប់ទៅវត្តទៅបាបងប្អូនអាចតាក់ទងបានតាមរយៈលេខ Telegram ឬលេខទូរស័ព្ទនៅខាងលើបាទហើយចំពោះអីវ៉ាន់គឺខ្ញុំមានការធានាបាទរយៈពេល1ឆ្នាំពេញជូនបងប្អូនបាទហើយសម្រាប់អីវ៉ាន់ប្រភេទ model នេះគឺកែភ្ជាប់អញ្ចឹងតាក់ទងទៅលើតម្លៃគុណសមរម្យហើយចំពោះគុណភាពគឺល្អប្រើហើយនៅផ្នែកខាងក្រោមកែបនេះគឺយើងអាចដាក់សម្ភារៈបានច្រើនបងប្អូនបាទអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងបានបាទអញ្ចឹងការ design គឺមកស្អាតជូនអានេះពណ៌ទឹកប្រាក់ឡាយក្រហមសបាទអញ្ចឹងផ្ញើទៅខាងបងប្អូនខេត្តកំពង់ឆ្នាំងអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងបានតាមរយៈលេខ Telegram ឬលេខទូរស័ព្ទនៅខាងលើបងប្អូនណាបាទតាក់ទងតម្លៃគឺខ្ញុំ free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនបាទអញ្ចឹងមិនមានអីទៀតទេមានតែប៉ុណ្ណេះបាទគ្រាន់តែវីដេអូចែករំលែកជូនបងប្អូនបាទហើយបើសិនគិតថាបងប្អូនវីដេអូនេះមានអត្ថប្រយោជន៍បងប្អូនកុំភ្លេចជួយ like ជួយ share ដើម្បីចែករំលែកជូនបងប្អូនបន្តបន្តផងដែលថាគាត់ចង់បានជាប្រភេទកែបចប់ហើយដែលជា brand លេខកូដ A029 ហើយប្រកបដោយគុណភាពខ្ពស់ប្រើបានយូរអញ្ចឹងណាបងប្អូនអាចតាក់ទងបានបាទ OK អរគុណច្រើនសូមគោរពជំរាបលាបាទ bye bye.